កាលពីថ្ងៃអាទិត្យថ្មីនេះសមាគមអ្នកវិនិយោគកសិកម្មបណ្ឌិតកម្មនឹងចុះធុរកិច្ចមានកិច្ចប្រជុំរបស់ខ្លួននៃការបែងចែកតំបន់ក្រុមអធិបតីភាពលោកបណ្ឌិតសុតសរននិងលោកអានសាមនីអនុប្រធានលោកជាមឹងនៃផ្នែករដ្ឋបាលនិងលោកស្រីរុនសំណាងនៃផ្នែកទំនាក់ទំនងកម្ពុជាកូរ៉េ កញ្ញាស្រីរតសូមធ្វើសេចក្តីរាយការណ៍ភាពល្អឥតខ្ចោះរបស់មេឌីមិចធ្វើមកជាតិពិតសម្រាប់ពិតសូមអរគុណលោកហ៊ានវន្ធីកាលពីថ្ងៃទី11ខែតុលាឆ្នាំ2020កិច្ចប្រជុំពេញអង្គមួយនេះគឺមានលោកបណ្ឌិតសុតសាវ័នបានសង្កត់ធ្ងន់ថាអ្វីដែលជាមូលដ្ឋានគ្រឹះរបស់យើងគម្រោងវិនិយោគដៃគូសហការហើយយើងត្រូវពង្រឹងស្មារតីឲ្យបានយល់អំពីគោលដៅនិងគោលបំណងរបស់សមាគមឲ្យបានច្បាស់លាស់ហើយយើងត្រូវចេះធ្វើឲ្យគេស
lok kong phala anu prathin dambon 3 lok buen wet lekha dambon 4 lok thin isak chumnuoy ka dambon hoy kol ka robas samakom neak viniyog kase pinichakam nang thurakech nang pongreung oy mien kanakamaka pratibat tu teang prate keu 25 khat krong ptoal tae mdaong neak knong nu phong dae lok bandit ban mien mante nai nuom te dol sahakarai robas khluon teang o trou mien chante dambei bomra sangkom nang prachea porot កម្ពុជានិយើងឲ្យស្របទៅតាមគោលនយោបាយរបស់រដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចនាយករដ្ឋមន្ត្រីនៃប្រទេសជេនេចាកម្ពុជាជាចុងក្រោយលោកបណ្ឌិតសុតសវណ្ណជួនពរជ័យដល់សមាជិកទាំងអស់ទទួលបាននូវសុខភាពរឹងមាំដើម្បីដឹកនាំនាវាសហគមន៍អ្នកវិនិយោគកសិ-ពាណិជ្ជកម្មនិងធុរកិច្ចនេះទទួលបានការគាំទ្រពីបងប្អូនប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសផងដែរជាពិសេសភ្ញៀវជាតិអន្តរជាតិតែម្ដង ដាលីគួរគឺជាភាសាលៀបខ្លួនជារក់និងកុំា